កូនយ៉ាងហោចកូនក្នុងជីវិតកូនត្រូវមានមុំចង្ក្រាន3ហើយគេលែងដាំបាយនឹងដុំថ្មឯណាណាគេដាំអគិសនីអីក្រាហ្គាសអីចឹងហើយពីដើមយើងខ្ញុំចេញពីអពតមកយើងដាំនឹងដាក់ដុំថ្ម3ដុំហើយយើងដាក់ឆ្នាំងពីលើមិនចឹងណាហ្នឹងហើយកូនធ្លាប់ឃើញទេកូនធ្លាប់ឃើញទេហ្នឹងហើយបើដែលយកមកប្រៀបធៀបនឹងថាកូនក្នុងជីវិតកូនហ្នឹងយ៉ាងហោចក៏មានដុំថ្ម3ដុំហ្នឹងជាចំហបកគូល3បកគូលហ្នឹងជាចំហទី1កូនធ្វើម៉េចរក្សាសុខភាពឲ្យរឹងមាំកូនមើលមួយថ្ងៃមួយថ្ងៃផឹកតាអាផ្អែមផ្អែមកំប៉ុងកំប៉ុងហ្នឹងតាអាយុ28 29ទាំងដូមផ្អែមហើយទៅពឹងអីរៀនដល់សញ្ញាបត្របណ្ឌិតក៏ដោយបណ្ឌិតកទេបានប្រយោជន៍អីណាកូនណាទី1កូនត្រូវមានសុខភាពល្អកុំញ៉ាំមិនមែនញ៉ាំអីគ្រូនៅវត្តនៅសាលាគេហាមឃាត់អាស្អីស្អីហ្នឹងច្រើនណាគ្រូឥឡូវហ៎ក៏លោកគ្រូមានបន្តិចលោកគ្រូមានក្មួយមួយវាទៅនៅថៃទៅធ្វើការហើយវាស្រុកថៃវាសម្បូរអាផ្អែមផ្អែមហ្នឹងអា energy drink ហ្នឹងកូនមួយថ្ងៃវា5កំប៉ុង3កំប៉ុង5កំប៉ុងអាយុប្រហែល8 10កើតទឹកនោមផ្អែមធ្វើការលែងកើតត្រឡប់មកវិញឆែកមើលកលៀនខូចកលៀនអស់លីងអាយុ20ជាងស្លាប់បាត់ទៅយើងមើលបើយើងយុវជនហើយយើងខូចសុខភាពអញ្ចឹងទៅពឹងអីកើតណាកូនណាទាំងអស់គ្នាកូនត្រូវប្រយ័ត្នប្រយែងរឿងចំណីអាហារទី2ដុំថ្មទី2កូនត្រូវរៀនឲ្យមានចំណេះជំនាញឲ្យប្រកបប្រជាកុំលេះលុញកុំលេងលេងកូនណារៀនឲ្យប្រកែហ្នឹងហើយបើរៀនយកទៅបណ្ឌិតអនុបណ្ឌិតរៀនមិនកើតទេកូនត្រូវរៀនយកអីកូនរៀនយកអីជំនាញបច្ចេកទេសមិនខ្វះការងារធ្វើទេកូនកុំតូចចិត្តទៅអឺអញអត់មានលុយរៀនបណ្ឌិតគេអាបើអត់បើមានរៀនទៅបើអត់ទេកូនរៀនយកជំនាញប៉ុន្តែឲ្យប្រកែមុខអីក៏ដោយកូនអត់ខ្វះការងារធ្វើទេឥឡូវនេះសម្បូរស្រុកយើងកំពុងអភិវឌ្ឍនឹងទី2កូនរៀនយកជំនាញឲ្យប្រកបជាទី3រស់នៅក្នុងសង្គមនេះក្នុងជីវិតនេះកូនត្រូវជាមនុស្សមានគុណធម៌ល្អពីព្រោះបើកូនចេះបណ្ណាក៏ដោយប៉ុន្តែកូនរស់នៅធ្វើឲ្យអ្នកដទៃក្តៅក្រហាយចុងក្រោយភាពក្តៅក្រហាយនោះបានមកលើពីណាវិញកូនបានមកលើពីណាវិញវាអត់សុខទេមានបណ្ណាក៏ដោយចេះបណ្ណាក៏ដោយប៉ុន្តែអត់ចេះរៀបចំជីវិតអត់ចេះក្រែងចិត្តអ្នកដទៃនិយាយស្ដីដូចគេជះដល់កថោទៅអីអញ្ចឹងណាកូនអត់មានគុណធម៌កូនរស់អត់បានសុខទេតោះនេះកូនចឹងអនុមោទនា។